រៃមាត់ជាទីមេត្រីប៉េអឹមបាញ់ជូនមេតុងទីនអនឡាញទៅតុលាការហើយនៅរុសៀលថ្ងៃទី16ខែធ្នូឆ្នាំ2022នេះកំឡាងកងរេកអាវុធហាត់រេកធនីភ្នំពេញបានបាញ់ជូនខ្លួនមេតុងទីនអនឡាញមានឈ្មោះថាអឿនមូលីកាទៅកាន់សាលាដំបូងរេកធនីភ្នំពេញដើមបីប្រកល់ឲ្យតំណាងអាយកាបើកាស៊ើបសួរតាមនីតិវិធីច្បាប់ សូមរំលឹកផងដែរថាមេតុងទីនអនឡាញដល់ប្រៃល្បိုင်းអ្នកនាងអឿនមូលីកាត្រូវបានកំឡុងកងរេជអពុទ្ធハតរេជធនីភ្នំពេញចុះខ្វាត់ខ្លួននៅវិលីយម៉ង15នៅ25នាទីថ្ងៃទី14ខែធ្នូឆ្នាំ2022តាមដីការបញ្ជាឲ្យចូលខ្លួនរបស់ឯកឧត្តមជ្រឹងខ្មៅព្រះរាជអាញានៃឯកការអមសាឡាដំបូងរេជធនីភ្នំពេញលេខ563អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ2022 ពាក់ព័ន្ធនឹងករណីមិនបំពេញកាតព្វកិច្ចចម្ពោះឧបករណ៍ដែលអាចជួញដូរបានឬក៏ស ાઇ តស្អុយចម្ពោះអ្នកដែលប្តឹងមូលីកាឲ្យសមាជិកចាប់ខ្លួននោះគឺជាកូនតុងទីនរបស់នាងផ្ទាល់តែម្ដងដែលមានឈ្មោះថាអាពេញដល់គាត់គឺជាអ្នកលូអនឡាញដល់លើ3ម្នាក់ផងដែរដោយមូលីកាជុំពាក់លុយថ្លៃតុងទីនរបស់គាត់រហូតទៅដល់300000ដុល្លារឯណោះ ហើយរហូតមកដល់ថ្ងៃទី16ធ្នូនេះសមាជិកក៏បានបញ្ជូនទៅកាន់តុលាការហើយដើម្បីស៊ើបស្រួរបន្តទៀតចានៅរសៀលថ្ងៃទី16នេះ PM បានបញ្ជូនមេតុងទីនដល់ល្បីឈ្មោះមូលីកាទៅកាន់តុលាការហើយដើម្បីបើកការស៊ើបស្រួរតាមនីតិវិធីច្បាប់យើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងវិវត្តបែបណា យើងមើលស្ថានភាពរបស់មូលីកាពេលនេះគឺពិតជាអណត់គាត់មែនតើមិនសមណាជីវិតគាត់ធ្លាក់ដល់ចំណុចនេះឡើយលុយឡានវិឡា land สุดតែ막ទំនើបទំនើបទាំងអស់លុយអូបទាំងបាច់ទាំងបាច់លទ្ធផលចុងក្រោយបែបជាមុខមានទោសតាន់បែបនេះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាយើងនឹងរង់ចាំមើលថាតើព័ត៌មាននេះអាប់ដេតបែបណានឹងខ្ញុំនឹងធ្វើការផ្សាយជូនបងប្អូនទាំងអស់គ្នា ឥឡូវនេះយើងងាកមកតាមដាននៅព័រមៀនមួយទៀតដែលទាក់ទងទៅនឹងអាណត្តិណាស់កូនស្រីកម្ពុងស្រឡាញ់បៃជាឆាប់ទទួលមរណភាពដោយសាររៀនទេវតារលំសង្កត់ស្លាប់ជារឿងដល់តក់ស្លុតនិងសោកសង្រេងជាទីបំផុតបន្ទော်ពីទទួលបានដំណឹងថាកូនស្រីកម្ពុងតែពេញស្រឡាញ់ត្រូវបានស្លាប់ភ្លាមភ្លែតបន្ទော်ពីរៀនទេវតារលំសង្កត់ដែលទៅចាក់ចូលក្រុមគ្រូសាស្ត្រជាទីស្រឡាញ់ទាំងវ័យក្មេង ចម្ពោះករណីនេះស្ត្រីដែលមានគណនី Facebook មានឈ្មោះថាណាទីខាន់ត្រូវជាម្ដាយមីងសពបែបបង្ហោះរូបក្មួយស្រីជាជន់រងគ្រោះប្រោមតែករៀបរាប់ដោយក្តីសង្ឃពេចបែបនេះថាថ្ងៃនេះខ្ញុំសូមកាន់ទុក្ខព្រោះក្មួយជាទីស្រឡាញ់បានបងជីវិតមួយពុប្រេចភ្នែកមីងទទួលយកស្ទើរតែមិនបានក្មួយស្រីរបស់មីងមីងមិនតនបានជួបមុខក្មួយម្ដងផងហេតុអ្វីហេតុអ្វី ក្មួយទៅចូលបាម៉ាក់ក្នុងគ្របគ្នាហេតុអ្វីក៏ក្មួយអាយុខ្លីម្លេះស្រ្តីដែលមានគណនី Facebook ខាងលើក៏បានបញ្ជាក់ពីមូលហេតុតាមរយៈ comment ឲ្យដឹងផងដែរថាក្មេងស្រីដែលបានបាត់បង់ជីវិតគឺប្រុសតែត្រូវរៀនទេវតាបាក់រលំសង្កត់លើចម្ពោះរឿងសោកសង្រេងនេះតាមរយៈគណនីដែលជាឪពុករបស់សពដែលមានឈ្មោះថា ក៏ក៏បានបង្ហោះរូបជាមួយកូនស្រីជាទីស្រឡាញ់ជាលើកចុងក្រោយរៀបរាប់ដោយក្តីឈឺចាប់ថាកូនមេអពុកអពុកសូមជូនពរឲ្យកូនទៅកាន់សុខទេភំកើតជាណានាកុំឲ្យអាយុខ្លីដូចជាតិនេះទៀនក្រោយពីឃើញការផុសបែបនេះឲ្យមហាជនជាច្រើនក៏បានចូលខមមិនចូលរួមរំលឹកតុងហើយក៏ផ្ញើសារក្រើនរំលឹកដល់អពុកម្ដាយគ្រប់រូប គួរតែប្រុងប្រយ័ត្នចំពោះរឿងនេះគ្រូថ្នាក់មើលមិនឃើញឡើយចានេះគឺជាព័ត៌មានមួយដែលកំពុងតែសែកចាយរំលែកពេញ Facebook តែម្ដងបន្តពីកុមារីមួយរូបគឺត្រូវទទួលមរណភាពដោយសារតែរៀនទេវតាឬក៏រៀនព្រះភុំដួលរលំសង្កត់ស្លាប់ភ្លាមៗតែម្ដងសូមបងប្អូនប្រុងប្រយ័ត្នផងគ្រូថ្នាក់មើលមិនឃើញឡើយដូចជាករណីនេះជាដើម ចា៎អរគុណច្រើនប្រិយមិត្តអ្នកនរគ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់បែត្រត្រឹមនេះសូមចុច subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា